លោកត្រាំបានកាត់បន្ថយពន្ធចិនមកត្រឹម 47% បន្ទាប់ពីកិច្ចប្រជុំដ៏អស្ចារ្យជាមួយនឹងលោកស៊ី ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបាននិយាយកាលពីថ្ងៃប្រហ័សថាលោកបានយល់ព្រមកាត់បន្ថយពន្ធលើប្រទេសចិនមកត្រឹម 47% ជាថ្នូរនឹងការដែលទីក្រុងប៉េកាំងបន្តការទិញសណ្តែកសៀងរបស់សហរដ្ឋអាមេរិកដោយរក្សាការនាំចេញរ៉ែដ៏កម្រការកត់សម្គាល់របស់លោកបន្ទាប់ពីការចរចាផ្ទាល់ជាមួយនឹងប្រធានាធិបតីចិនលោកស៊ីជីនពីងនៅទីក្រុងប៊ូសានប្រទេសកូរ៉េខាងត្បូងដែលជាកិច្ចប្រជុំលើកដំបូងរបស់ពួកគេចាប់តាំងពីឆ្នាំ 2019 មកហើយក៏ជាពេលចុងក្រោយនៃដំណើរទស្សនកិច្ចនៅតំបន់អាស៊ីរបស់លោកត្រាំផងដែរលោកត្រាំបានប្រាប់អ្នកសារព័ត៌មាននៅលើយន្តហោះ Air Force One មិនយូរប៉ុន្មានបន្ទាប់ពីការចាកចេញពីទីក្រុងប៊ូសានដោយបន្ថែមថាពន្ធដែលបានដាក់លើការនាំចូលរបស់ចិនពី 57% នឹងត្រូវកាត់បន្ថយមកត្រឹមតែ 47%ការជួញដូរភាគហ៊ុនជាសកលមានភាពប្រែប្រួលខណៈដែលលោកត្រាំបានបង្ហាញព័ត៌មានលម្អិតនៃកិច្ចព្រមព្រៀងនេះនិងអនាគតនៅតំបន់អឺរ៉ុបប្រែប្រួលរវាងការចំណេញនិងការខាត់បងទីផ្សារភាគហ៊ុនពិភពលោកចាប់ផ្ដើមពី Wall Street រហូតទៅដល់ទីក្រុងតូក្យូបានកើនឡើងដល់កម្រិតខ្ពស់បំផុតដែលមិនធ្លាប់មានពីមុនមកមុនកិច្ចប្រជុំនេះដោយសារតែក្តីសង្ឃឹមនៃការទម្លាយភាពទាល់ច្រកមួយនៅក្នុងសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទាំងពីរនៅលើពិភពលោកដែលបានធ្វើឲ្យខ្សែចង្វាក់ផ្គត់ផ្គង់រង្គោះរង្គើនិងធ្វើឲ្យប៉ះពាល់ដល់ទំនុកចិត្តអាជីវកម្មជាសកលកិច្ចប្រជុំនេះដែលបានធ្វើឡើងនៅខាងក្រៅកិច្ចប្រជុំកម្ពុជាសហប្រតិបត្តិការសេដ្ឋកិច្ចអាស៊ីប៉ាស៊ីហ្វិកដែលមានរយៈពេល72ម៉ោងលោកត្រាំបាននិយាយម្ដងហើយម្ដងទៀតអំពីការរំពឹងទុកនៃការឈានទៅដល់កិច្ចព្រមព្រៀងជាមួយនឹងលោកស៊ីចាប់តាំងពីការចរចាអាមេរិកកាលពីថ្ងៃអាទិត្យបាននិយាយថាពួកគេបានព្រមព្រៀងលើក្របខ័ណ្ឌមួយជាមួយនឹងប្រទេសចិនដែលនឹងជៀសវាងពន្ធគយរបស់សហរដ្ឋអាមេរិកពី 100% លើទំនិញចិននិងសម្រេចបាននៅការពន្យាពេលនៃការរឹតបន្តឹងការនាំចេញរបស់ប្រទេសចិនលើរ៉ែកម្រដែលជាវិស័យមួយដែលគ្របដណ្ដប់លើផ្ទៃប្រទេស